ដែលមើលទូរទស្សន៍ច្រើនអាចប្រឈមនឹងផលប៉ះពាល់និងគ្រោះថ្នាក់ខ្លាំងណាស់ជាពិសេសទៅលើការផ្ចង់អារម្មណ៍និងជាទូទៅទៅលើអាកប្បកិរិយារបស់ក្មេងទៀត ខ្ញុំគិតថាការមើលទូរទស្សន៍ច្រើនពេកវាបណ្ដាលឲ្យប៉ះពាល់ដល់សុខភាពភ្នែកយើងមួយទៀតបើសិនជាយើងមើលទូរទស្សន៍ច្រើនពេក มันเด้งมันปวนไอ้อันนั้นถือเอาวิปัสสปอลดอลสุขภาพยิงแตงมูแตงดองพูดทายิงจำนายเปิลมือวิอัดเดอัดปวนอันยิงอัดบานสำราอัดบานไอ้จังปัสสปอลต่างอ๋อต่างพเนจรต่างคู่กบ้ายิงเรียงกายยิงวิฮอตเนยจังยิงวิอัดบานสำราบางทีเตะตอนนั้นตำเรียนตำรวจไปนี่ขมายนั้นคือโดยจ้าจ้างก็ตายใหญ่ไปสตรีฉลองทะเลหายนั้นคือห้ามสำลังนั่นโดยจะสะเพยโดยไอ้ตัวนั่นก็กวาดเลยโดยจะไปใช้คือตัว ក៏អត់ឲ្យមើលទេឆាប់ក៏ថាចាស់ទៅឆាប់ខូចភ្នែកឆាប់ស្វាងឈឺភ្នែកចាស់ឲ្យមួយវិញទៀតខ្ញុំគិតថាអាការមើលទូទួលហ្នឹងវាតាក់តងនឹងដំណេកដែរកាលណាយើងមើលយូរតែធ្វើយើងកេងលែងលក់កាលជំងឺកេងលែងលក់ចាប់តាមកតកតាមួយថ្ងៃមើលប្រាំដងមោះទូទួលវាមើលចិត្តទៅវាធ្វើខូចភ្នែកដល់ពេលប្រាប់មិនគួយឆ្លែងឆ្ងាយវិញ នេះពិតជាគ្រោះថ្នាក់មួយដែលបង្កឡើងដោយទូរទស្សន៍អគុណលៀងដលុចដែលបានជួបទូតាមផ្លូវការយល់ឃើញយ៉ាងនេះមិនខុសទេប៉ុន្តែនឹងមានលក្ខណៈតិចតួចនៅឡើយបើប្រៀបទៅនឹងការសិក្សាវេជ្ជសាស្ត្រលោកវេជ្ជបណ្ឌិត Bruno Aglais សូមពន្យល់ពីគ្រោះថ្នាក់ផ្សេងទៀតជាពិសេសចំពោះកុមារដែលមើលទូរទស្សន៍ច្រើនជំរាបសួរលោកវេជ្ជបណ្ឌិតតើទូរទស្សន៍ពិតជាបង្កគ្រោះថ្នាក់ដល់សុខភាពដល់កុមារមែនឬយ៉ាងណាហើយគ្រោះថ្នាក់នោះជាអ្វីខ្លះទៅ Les enfants qui sont exposés très tôt à la télé ont un risque très accru de ce qu'on appelle des troubles attentionnels. មើលទូរទស្សន៍ច្រើនអាចប្រឈមនឹងផលប៉ះពាល់និងគ្រោះថ្នាក់ខ្លាំងណាស់ជាពិសេសទៅលើការផ្ចង់អារម្មណ៍និងជាទូទៅទៅលើអាកប្បកិរិយារបស់ក្មេងទៀតពេលនេះមានការតស៊ូមតិជាច្រើនជុំវិញបញ្ហាកុមាររពឹសជ្រុលអត់ច្រឡំកុមារដែលរពឹសខ្លាំងគឺមិនសូវចេះផ្ចង់អារម្មណ៍ទៅលើអ្វីមួយទេហើយការសិក្សារបស់អ្នកឯកទេសក៏បានភ្ជាប់ការរពឹសជ្រុលហួសហេតុនេះទៅនឹងការអង្គុយច្រងក់ មើលទូរទស្សន៍វាគួរឲ្យចម្លែកបន្តិចក៏ប៉ុន្តែនៅក្នុងការសិក្សាយើងផ្ដោតទៅលើអាកប្បកិរិយារបស់កុមារមិនមែនទៅលើអារម្មណ៍ដែលកុមារផ្ដោតទៅលើអ្វីមួយទេជាលទ្ធផលគេសង្កេតឃើញថាកុមារដែលអង្គុយមើលទូរទស្សន៍ច្រើនងាយជួបនឹងគ្រោះរពឹសចាប់មិនឈ្នះនិងគ្រោះមិនចេះប្រមូលឬក៏ផ្ចង់អារម្មណ៍ខ្លាំងណាស់ម្យ៉ាងវិញទៀតផលវិបាកនេះកើតឡើងជានិច្ចពីមួយឆ្នាំទៅមួយឆ្នាំពល L'absence d'activité physique fait grossir. Alors en fait, c'est venu dans un second temps, la télévision. Premier sujet d'intérêt, c'était les jeux vidéo. ពេលនេះកុមារមានបញ្ហាច្រើនងាយនឹងវាយតបគ្នាណាស់ព្រោះតែមានបញ្ហាអាកប្បកិរិយាអារម្មណ៍និងមិនសូវចេះប្រុងប្រយ័ត្នអាកប្បកិរិយាមិនល្អដែលស្ទើរខ្លាយទៅជាជំងឺនិងដែលត្រូវការមកពីគ្រោះជាមួយនឹងគ្រូពេទ្យហេតុដូច្នេះហើយបានជាខ្ញុំគិតថាត្រូវតែសិក្សារួមគ្នាអំពីផលវិបាកនៃទូរទស្សន៍ឬក៏ហៅថា អាសូសិលវិជាសាស្ត្រដែលប៉ះពាល់យ៉ាងខ្លាំងទៅលើខួរក្បាលអារម្មណ៍និងអាកប្បកិរិយារបស់កុមាររួមគ្នាជាមួយនឹងរូបភាពហិង្សាតែម្ដង Il y a de très nombreuses études. C'est un sujet qui en théorie devrait être clos. Nous avons
មានច្រើនគ្រប់គ្រាន់អំពីយល់អំពីគ្រោះថ្នាក់នៃទូរទស្សន៍ចំពោះកុមាររហូតសង្កេតថាប្រធានបទនេះឬការសិក្សាលើប្រធានបទនេះត្រូវតែបិទបញ្ចប់ឥឡូវគេត្រូវតែចាប់ផ្ដើមចោទសួររោគដំណោះស្រាយនិងវិធីការពារវិញម្ដងគ្មានការសិក្សាណាមួយនិយាយបញ្ច្រាស់ឬក៏ប្រឆាំងគ្នាឡើយគ្រប់រូបភាពសង្សារនិងខូចខើយសាហាវគឺពិតជាមានផលប៉ះពាល់អាក្រក់បំផុតដល់កុមារកុមារដែលប្រឈមនឹងរូបភាពហិង្សានឹងក្លាយទៅជាកុមារកាចច្រងេងច្រងាងមិនសូវមានប្រតិកម្មអ្វីកើតឡើងឡើយនៅពេលឃើញអំពើហិង្សាពីព្រោះខ្លួនហាក់ដូចជាធ្លាប់បានរស់នៅក្នុងភពបែបនេះអំពើហិង្សាក្លាយទៅជាការធម្មតាគ្មានអ្វីចម្លែកទេគូក៏ទោះបីជាគេសើចមែនមែនទេ on réagira beaucoup moins si on est baigné de ce genre de choses គេថាកុមារមើលទូរទស្សន៍ច្រើនក្រចេះនិយាយAlors, de ce côté-là, il n'y a pas non plus beaucoup de contradictions dans les études. Hein. Globalement, il y a maintenant un certain nombre d'études qui montrent que l'exposition précoce à la télévision est très importante. Nous, les gens, nous avons des choses qui sont très importantes. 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 Nous avons des choses qui sont គេនិយាយលឺសម្លេងមែនក៏ប៉ុន្តែមិនប្រកាសថាត្រូវនឹងស្ថានភាពរបស់ទីរក់ឬកុមារទេទីរក់និងកុមារមិនអាចយល់បានឡើយការសិក្សាមួយបានបង្ហាញថាកុមារដែលកំពុងតែអង្គុយលេងដោយមានទូរទស្សន៍បើកចោលមិនអាចប្រមូលដុំអារម្មណ៍ឬផ្ចង់អារម្មណ៍លេងល្បែងខ្លួនបានទេឬគិតបានឡើយ Et en fait la stimulation visuelle le bruit perturbe en permanence le jeu de l'enfant donc l'enfant a du mal à construire sa pensée simplement យើងបាននិយាយច្រើនអំពីអំពើហិង្សានៅក្នុងទូរទស្សន៍ចោះតើមានការសិក្សាអំពីឥទ្ធិពលនៃបញ្ហាផ្លូវភេទដែរឬទេចំពោះកុមារ conduite sexuelle à risque grossesse précoce etc il y a beaucoup de choses qui peuvent être affectées par le tout net tombe ផ្លូវភេទសិលធម៌ផ្លូវភេទស្ត្រីមានផ្ទៃពោះអាចសម្រាលកូនមុនកំណត់លក្ខណៈហើយអ្វីដែលគួរឲ្យកត់សម្គាល់ខ្លាំងគឺអ្នកជាឪពុកម្ដាយប្រុងប្រយ័ត្នខ្លាំងណាស់មិនឲ្យកូនចៅមើលទូរទស្សន៍តាក់ទងនឹងរឿងភេទទេគឺប្រយ័ត្នជាងមើលរូបភាពកាច់សាហាវឆ្ងាយណាស់ហើយដែលតាមការពិតទៅនោះរូបភាពមិនល្អវាយដំកាប់ចាក់បាញ់ប្រហារគ្នាវាប៉ះពាល់ខ្លាំងមែនទែនដល់ស្ទេអារម្មណ៍កុមារតែពួកគាត់ហាក់ដូចជាអនុគ្រោះដល់កូនចៅឲ្យមើលរឿងកាចរឿងសាហាវជាងមើលរឿងភេទតើអ្វីទៅជាដំបូលមានរបស់លោកគ្រូពេទ្យក្នុងការមើលទូរទស្សន៍មិនត្រូវមើលទូរទស្សន៍តែម្ដងឬមួយក៏យ៉ាងណាNon, non. Je crois que ce qui est important, c'est d'expliquer les choses aux gens. Après, je crois que chacun peut faire son propre arrangement. En plus, il y a vraiment des situations extrêmement diverses. Hein. Ça va être des familles, il y a des enfants d'âge différent. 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 Il y a des internet, des enfants d'âge différent. Il y a des enfants d'âge différent. Il y a des enfants d'âge différent. Il y a des enfants d'âgeក្នុងវ័យកំពុងតែលូតលាស់ធំធាត់អ្នកឯកទេសកុមារនៅអាមេរិកបានទាំងស្នើសុំឲ្យគ្រប់គ្រូពេទ្យព្យាបាលជំងឺទូទៅទាំងអស់ជួយរំលឹកដល់ភ្ញៀវដែលជាអ្នកមកពីគ្រូជំងឺទាំងអស់អំពីផលប៉ះពាល់បង្កឡើងដោយការអង្គុយមើលទូរទស្សន៍ព្រោះនេះគឺជាព័ត៌មានដែលមាននៃការពារប្រសាទជាព្យាបាលចាំដល់ពេលមានបញ្ហាទើបមកជួបគ្រូពេទ្យឯកទេសវាហាក់ដូចជាចង់ជ្រុលពេលបន្តិចទៅហើយមុនអាយុ2ឬ3ឆ្នាំមិនត្រូវឲ្យកុមារមុខកញ្ចក់ទូរទស្សន៍ទេឬក៏មិនត្រូវមានទូរទស្សន៍នឹងកុំព្យូទ័រឬក៏អ៊ីនធឺណិតនៅក្នុងបន្ទប់គេងពីព្រោះនេះគឺជាមធ្យោបាយការពារកុមារដ៏ប្រសើរបំផុត L'autre recommandation massue c'est pas de télévision dans la chambre des enfants ni de connexion internet voilà